ជម្រាបសួរបាទពុកម៉ែបងប្អូនខ្ញុំបាទឈ្មោះបូបាទថ្ងៃនេះខ្ញុំបាទចង់បង្ហាញវីដេអូមួយនេះជីរបៀបដែលខ្ញុំធ្វើឡានថ្មីមួយទៀតបាទឡាននេះយួរមកទឹកនឹងយួរមកដល់ហើយនឹងធ្វើនឹងដាក់ម៉ាស៊ីនត្រជាក់ហើយនឹងធ្វើគ្រឿងធុងអគុយគ្រឿងភ្លើងវាដើម្បីឲ្យវាទាញម៉ាស៊ីនត្រជាក់នឹងដើម្បីយើងកុំឲ្យប្រើម៉ាស៊ីនបាទដូច្នេះយើងប្រើពេលប្រើម៉ាស៊ីនត្រជាក់នឹងយើងអត់បាច់ប្រើបច្ចេកម៉ាស៊ីនឡានទេយើងអាចប្រើវាហើយនឹងវាឆាចធុងអគុយនឹងដោយសារសូឡាឬក៏យើងដោតភ្លើងពីក្រៅមកឲ្យវាឆាចអគុយនឹងបាទសំទោសវីដេអូនេះត្រូវបិទសំឡេង original way ពីព្រោះថតវីដេអូភាសាខ្មែរនោះចុចចុចចុចឡើងមកច្រឡំលុបអស់លីងបាទខំមូវីដេអូឡើងច្រើនទៅដាក់នៅ folder មួយដើម្បីធ្វើ edit វាដល់ហើយច្រឡំចុច delete confirm ទៅអស់លីងបាទបាទឡានវ៉ែននេះជា Mercedes Sprinter ឆ្នាំ2023បាទអានេះមើលខាងក្នុងវាបាទវាឡាននេះ loaded ដែរហើយវាជា crew van បាទបានន័យថាឡា crew van ហ្នឹងវាមានបង្អួចនឹងទាំងសងខាងហើយមានកៅអីមានខ្សែក្រវ៉ាត់3នឹងហើយមានកៅអីខាងក្រោយនឹងទៀតពីព្រោះម្ចាស់គាត់ហ្នឹងគាត់ដាក់បន្ថែមកៅអីខ្លួនឯងមួយទៀតមានដូច្នេះឥឡូវវាមានខ្សែក្រវ៉ាត់ខាងក្រោយនឹង6ខ្សែក្រវ៉ាត់6ហើយតកង1ហើយនឹងអ្នកជីខាងមុខមួយទៀតវាខ្សែក្រវ៉ាត់8ទាំងអស់បាទអានេះគ្រឿងខ្ញុំរងនឹងធ្វើបាទដាក់ម៉ាស៊ីនត្រជាក់ប្រព័ន្ធធំហ្នឹងគឺម៉ាស៊ីនត្រជាក់វា 12V ម៉ាស៊ីនត្រជាក់ហ្នឹងវាប្រើវាស៊ីភ្លើងអគុយយើងធម្មតាហើយនឹងមានអគុយនៅហ្នឹងវា3ម៉ាក barrel 4បាទហើយស្ដាយណាស់វីដេអូខ្ញុំនិយាយភាសាខ្មែរនោះកន្លែងនេះខ្ញុំបាទប្រៀបធៀបធុងអគុយម៉ាក lithium ហ្នឹងជាប្រភេទ lithium ហើយនឹងlead acid ពីរប្រភេទហ្នឹងខ្ញុំបានប្រៀបធៀបវានឹងគ្នាដាក់ជាមួយគ្នានៅគ្នាឲ្យប្រៀបធៀបឲ្យពយល់បងប្អូនថាអគុយប្រភេទណាយ៉ាងម៉េចប្រភេទណាយ៉ាងម៉េចទៅលុបចោលអស់លីងបាទប្រហែលជាថ្ងៃក្រោយអត់អីទេអានឹងបាទលីទៀមបាតេរីហ្នឹងគឺវាជាប់បានយូរបាទ12ឆ្នាំហើយនឹង lead acid នោះវាជាប់បានតែ3ឆ្នាំអី4ឆ្នាំអីចឹងទេហើយបាទនេះជាលីទៀមបារីប៉ុន្តែក៏វាថ្លៃបាទប្រៀបធៀបជាតម្លៃលីទៀមបារីនេះវា1,970 $ lead acid វិញគេហៅ seal AGM បារីហ្នឹងវាមួយប្រហែលជា300-350អីយ៉ាងច្រើនបាទអូខេនេះខ្ញុំចាប់ផ្ដើមធ្វើខ្សែវាចាប់ផ្ដើមខ្សែដាក់ក្បាលតហើយយើងមាន insulation វាដាក់កន្លែងក្បាលហ្នឹងហើយកាត់ខ្សែបាទខ្សែមួយមួយកាត់ត្រូវតម្រូវនឹងប្រវែងណាពីប្រវែងណាអគុយពីអគុយទៅ inverter ឬក៏ inverter ទៅគេហៅថា distributor នេះពីនេះទៅវាមានពីអគុយមកវាមានត្រូវទៅគេហៅថា shunt អានឹងវាមាន shunt នឹងវាអានថា
តើភ្លើងយើងចេញបបិនណាប្រើបបិនណាហើយនឹងវាចូលបបិនណាវាវាស់វាអ្នកវាស់ហើយយើងអាចមើលវានឹងជា Bluetooth នឹងទូរស័ព្ទយើងហើយវាចេញវានឹងទៅវាទៅគេហៅ distributor distribution bus អានឹងជាកន្លែងតំណខ្សែចេញពីមួយទៅមួយទៅកន្លែងផ្សេងផ្សេងហ្នឹងហើយវានឹងបន្តមកនេះគេកំពុងតែធ្វើនេះអានេះគេហៅ inverter inverter ហ្នឹងវាបានវាប្រើបានជា2យ៉ាងនេះអានេះគេហៅ distributor បាទបាទធម្មតា inverter នឹងយើងវានឹង convert វាប្រែភ្លើងជាធុងអាគុយយើងនឹង12 volt នឹងទៅជាភ្លើងអគិសនីប្រើដូចថាភ្លើងផ្ទះអីចឹងប្រើ110 volt ដូច្នេះយើងអាចប្រើដូចថាដាំកាស៊ីវដាំទឹកឬក៏ microwave អីចឹងយើងអាចប្រើដោតទៅនឹងបានបាទហើយអានេះល្អ distributor នេះវាមាន fuse នៅក្នុងនឹងហើយនឹងខាង positive negative វានឹងវាក៏ដោតបាននៅក្នុងនឹងទាំងអស់អានេះខ្ញុំកំពុងតនៅខាងស្ដាំដៃនេះគឺ solar charge control ហើយនឹងសម្រាប់ពេល solar យើងបន្តមកហើយខាងឆ្វេងសម្រាប់បន្តទៅធុងអគុយឡានដល់ពេលយើងបញ្ចេះឡានឯទៅវានឹងអាចមើលខុសត្រូវតើអគុយយើងខាងក្រោយនេះវាត្រូវការឆាចឬអត់បើតើត្រូវការឆាចវានឹងចាប់ដើមឆាចបើថាអត់ទៅទេអត់ត្រូវការទេវាពេញហើយវាក៏បិទវាអត់ព្រមឆាចទេហើយដល់ពេលឡានយើងពលត់ម៉ាស៊ីនទៅក៏វាកាត់ផ្ដាច់យ៉ាងដែរវាដើម្បីកុំឲ្យវាអស់ភ្លើងពីអគុយឡានយើងវាការពារបាទឥឡូវនេះវាបានខ្ញុំតបបានប្រហែលជា 90% ហើយនឹងឥឡូវកំពុងចាប់ផ្ដើមគិតពីរឿងដាក់ម៉ាស៊ីនត្រជាក់សិនពីព្រោះមានតែមួយថ្ងៃពីរទេហើយពេលនេះមានអ្នកមកជួយតណេអញ្ចឹងហៅគេមកជួយយើងដាក់ធ្វើម៉ាស៊ីនត្រជាក់នឹងមុនដើម្បីឲ្យគេជួយលើកមកដាក់នៅលើតបូលបាទម៉ាស៊ីនត្រជាក់នឹងថ្លៃអាមានធ្ងន់បាទធ្ងន់ហើយនេះតបូលយើងកាត់ហើយយើងកាត់ហើយយើងលាបថ្នាំការពារច្រេះហើយនឹងវាមានអានេះគេហៅinsulation វាដើម្បីយើងដាក់ទៅហើយយើងដាក់ម៉ាស៊ីនត្រជាក់នឹងពីលើវាទៅដើម្បីការពារវាកុំឲ្យទឹកលិចមកអីយើងដាក់យ៉ាងហើយយើងដាក់ glue ជុំវិញយើងដាក់បាទកាវជុំវិញនឹងហើយដាក់ពីលើទៀតដល់ពេលយើងដាក់ម៉ាស៊ីនត្រជាក់នឹងទៅវាចាប់ជាប់នៅនឹងហើយវាមានដែកពីរពីក្រោមដើម្បីចាប់ទៅនឹងតបូឡាននឹងទៅវាមាំនៅនឹងគេនេះយើងដាក់ហ្វូមនឹងទៅដល់ហើយយើងបាទយើងចាប់ផ្ដើមលើកម៉ាស៊ីនអូខេយើងដាក់ glue នេះសិនអានេះ glue នេះយើងដាក់ជុំវិញដើម្បីការពារទឹកហើយនេះជួយលើកនឹងហើយយើងលើកម៉ាស៊ីនហើយលើកម៉ាស៊ីនត្រជាក់ហ្នឹងដាក់ទៅលើហើយហើយមានម្នាក់នៅក្នុងជួយមើលដើម្បីយើងលើកដាក់មកឲ្យត្រូវបោះហោងវានឹងដើម្បីកុំឲ្យកោតម៉ាស៊ីនត្រជាក់យើងនឹងផងឯផងហើយនឹងខ្សែវាជួយទាញនេះខ្សែវាបាទតែប៉ុណ្្នឹងទេត្រូវការអ្នកជួយហើយយើងចុះមកក្រោមមើលមកយើងសេរេវាឲ្យវាស្មើជុំវិញហ្នឹងទៅហើយយើងត្រូវបិទ Tape មុខវាអញ្ចឹងដើម្បីការពារក
cái lâu cột bạn hay bấm chân tên nè, yung bạc lưu nung sạch chọp yung yap, yung chọp chút bia. Chẳng yung bật cà bia bia. Ok, đọt hai. Mở bì lỡ. Smile ở hai. Bạn, toàn về nấu xàm chứ yung ai sẽ rê bia. Bạn sẽ như bia ọt smile. Hay bia miên chừng nâng song khang tro song khang buồn một nếp pin cầu pi đầm bay ở về chuối ở về nấu mà trắng là cái mày piêng mình chỉ hiền chẳng á mà này cái mà này cái hàng valid bạn anh ấy 12 volt AC 12 volt AC unit hay vì miền pi mạ bạn mạ này muối mình tập pi mạ ai miền tràn bên tai nhầm prà tăng miền pi bạn bờ so nó cái hào Dometic RTX 2000 cứ brand về chmo về nó mạ về nó Dometic anh ấy mạ về valid bạn bớt sân chia sẻ rừng tầm lai về về khóc nia tầm lai ở bờ so mình về bảy quán muối valid này mùi bà hạt chìm hợp bàn phùm mùi rồi hay vì màu này xài vì hình nâng fuse vì nâng hai sẵn chân hay nâng đại vì đâm bà yên chạp bì kào hay miền cường hạt về nịch xào vì nâng đâm bà chạp kháng kào vì miền ao yạc xào vì nâng xào khlấy đâm bà kà bìa đôi tha chúng ta tập bồ dưỡng việc krah rồi co tập bồ sáu ngày này dưỡng tập bồ dưỡng sáu ngày đã sao khởi chẳng dưỡng tọt sai về từng chúng ta dưỡng bạn dưỡng dưỡng đã về thứ mấy ở về từ nâng chẳng từ lời đầm bay cầm mồi việc lẽ nhảy nháy hay là cái này nếu nhầm bây giờ prap tha bờ sân chia nhầm với nhầm nâng đạ insulation sân thì pro factory với máu cứ ăn miên ấy cà phê rồi tha cầm ơi đau rồi có cà phê ơi xoal bây giờ bằng sân thì chết tới ơi xoal về nâng về vì nấu không nâng ngôm không lấy ọt vì ọt miền sọ chẳng mà xin thì chế dân đã tới có vì mình sao chui vào máy này có thật sắp tờ đã hơi về bạc hay về bật tờ vinh tới có vì đào vinh phim chẳng và xin cho mình insulation nâng tới vì họp nấu không nâng lọ vì ngôm rồi có bê khai thì chế vì ai chui và tụp cho tụp cầm đau với nó không là nâng dừng vì ớt thật chạy hay nên nâng về sạch đau mà tập bố nâng về sạch đau ấy mớ tuần lên lạ phần tay mà chắc có tha có nâng đầu có nâng đầu áo khi mà đầu ngay cái rồi nâng đã tới chia chớ hay tự đã foam insulate nó không ngoài hơi sân nhầm đã trường cào lâu dừng đã tập bốn nhưng pra cặp pra và đỏ xoan sân thì dân đã từ mình hai dân đã miền về miền một vế là cái hào garnish và nâng đậm dân đã máu sạch kinh tế hay vì ở ở lại màu cầm kháng và mà anh chế bị tập bồ máu thì chẳng dừng miền cấp bồ vì ở từ các bà lọ lấy những vật to từ lập từ thông qua coi dương với
ដើម្បីបន្តខ្សែនឹងទៀតបាទកន្លែងនេះខ្ញុំនិយាយថាអឺវាធ្វើនេះវាយូរវាព្រោះយើងត្រូវកាត់ខ្សែច្រើនហើយយើងត្រូវអឺធ្វើឲ្យក្បាលនឹងវាធ្វើឲ្យអឺ insulation នឹងវាបាទអឺ insulation នឹងវាដល់ពេលយើងកម្ដៅឲ្យក្តៅដាក់ហ៊ីតឲ្យវារួញទៅវាមានជាតិគ្លូនឹងវាលាយទៅនឹងខ្សែនឹងដើម្បីឲ្យវាទប់ឲ្យខ្លាំងឲ្យទឹកដូចថាប៉ះទឹកប៉ះអីក៏មិនអីហើយខ្សែនឹងក៏វា flex វាមានអាចទន់តិចឲ្យយើងស្រួលប្រើខ្សែនឹងត្រូវយើងត្រូវប្រើខ្សែធំអញ្ចឹងបាទត្រូវតែប្រើខ្សែធំធំពីព្រោះដល់ពេលកុយយើងឬក៏ inverter យើងខ្លាំងហើយយើងប្រើយើងអូសយើងដោតមានភ្លើងប្រើភ្លើងខ្លាំងអីទៅដើម្បីឲ្យខ្សែហ្នឹងវាអាចវាទប់រួចខ្សែហ្នឹងយើងប្រើយ៉ាងហោចណាស់គេហៅថា2 order 2 gauge 2.0 2 odd 2 o បានអ្នកខ្លះគេអាចគេប្រើដល់លេខ4នោះបាទឥឡូវខ្សែហ្នឹងយើងចាប់ហើយហើយឥឡូវយើងចាប់ផ្ដើមសាកមើលអឺកន្លែងដោតភ្លើងបាទ USB 1ហើយនឹង110នេះមួយកន្លែង110នេះដើម្បីយើងអាចក៏ចង់ប្រើ microwave ចង់អីបាទធ្វើប្រអប់វាប្រអប់ដាក់ជំនាញsystem យើងនឹងលាបថ្នាំលាបអីទាំងយប់ដើម្បីឲ្យវាស្ងួតយប់មកទុកមកយប់នឹងទៅព្រឹកឡើងឥឡូវយើងចាប់ផ្ដើមលោសាកមើលកែលោមានការកាត់ខុសឬក៏ត្រូវការលាបថ្នាំថែមទេអានឹងយើងស្រួលយើងលោវាហើយបាទឥឡូវយើងចាប់ភ្លើងចាប់ខ្សែអីចឹងហើយយើងចាប់ខ្សៅគ្របវានឹងវិញឥឡូវយើងត្រូវចូលក្រំឡានដើម្បីបន្តអាខ្សែពីធុងអគុយយើងដើម្បីឲ្យវាឆាចអគុយយើងក្រោយហើយកន្លែងនេះកន្លែងជាដោតពីក្រៅបើត្រូវយើងត្រូវការកន្លែង camping អី campsite ឬក៏នៅផ្ទះយើងចង់ឆាចអគុយយើងបាទ inverter យើងនឹងអាចឆាយបានឥឡូវនេះធុងនឹងយើងធ្វើអញ្ចឹងបាទយើងធ្វើអញ្ចឹងហើយយើងធ្វើមានប្រហោងអញ្ចឹងដើម្បីឲ្យមានខ្យល់ចេញចូលឬព្រោះកុំឲ្យក្តៅគ្រឿងយើងនឹងក្តៅហើយប្រហោងមួយនៅក្រោមនេះដើម្បីយើងបើកចុចកន្លែងបើកបិទ inverter យើងនឹង inverter នឹងយើងអាចមាន option យើងអាចប្រើជា bluetooth យើងអាចបើកបិទវានឹង telephone bluetooth យើងបានឬក៏វាមាន switch វាយើងដាក់ខាងក្រៅក៏បានប៉ុន្តែម្ដងនេះយើងអត់តាន់មានស្អីទេពីព្រោះបើយើងចង់ការ bluetooth យើងត្រូវដាក់ dongle វាមួយទៀតឬក៏ត្រូវការ switch វាយើងត្រូវតែមាន switch នឹង down មួយទៀតឥឡូវអត់មានអញ្ចឹងយើងត្រូវការធ្វើប្រហោងហ្នឹងដើម្បីបើកបិទវានឹងដៃសិនអូខេអាហ្នឹង inverter ធំជាងគេនៅបាទនៅស្ដាំដៃហ្នឹងណាយើងបើកវាឥឡូវខ្ញុំសាកចុចវាខ្សែដោតនៅខាងក្រៅហើយឥឡូវសាកចុចវាឲ្យវាឆាចអគុយនឹងសាកមើលអញ្ចឹងវាតែពេលយើងចុចទៅខាង charge អញ្ចឹងទៅវាដូចថាវា search មើលអគុយយើងហ្នឹងតើអគុយហ្នឹងនៅកម្លាំងវាប៉ុណ្ណាយើងតើអគុយហ្នឹងត្រូវការ charge ឬអត់បើថាត្រូវការវានឹងបើក charge បាទបើថាអត់ត្រូវការទេវាអត់បើកអត់ត្រូវការ charge វាអត់បើកឲ្យទេបាទគឺ automatic ទាំងអស់បាទនៅក្នុងគ្រឿង charge ហ្នឹង
ខេនេះកន្លែងយើងដោតភ្លើងហ្នឹងអ្នកអង្គុយខាងក្រោយអ្នកអង្គុយកៅអីខាងក្រោយហ្នឹងដូចមាន laptop មានស្អីឬឆាចទូរស័ព្ទឆាចអីបាទពេលជិះហ្នឹងយើងអាចដោតទៅខាងក្រោយហ្នឹងបានឥឡូវយើងតេស្តវាសាកមើលម៉ាស៊ីនត្រជាក់យើងវាដើរឬអត់អញ្ចឹងយើងបាទនឹងបើកវាសាកមើលយើងចុចកន្លែងភ្លើងហ្នឹងទៅបើកទៅហើយយើងបាទមកចុចនៅនេះហើយមានកន្លែងបើកបិទខ្យល់វាអាហ្នឹងយើងអាចបែវាឲ្យបែឲ្យវាខ្យល់ហ្នឹងវាផ្លំទៅមុខក៏បានបាទឬក៏មកក្រោយមកចង្ហៀងអីក៏បានតែសាច់យើងបាទឥឡូវឃើញថាវាដើរបាទខ្យល់ចេញមកគឺត្រជាក់ល្អហ្មងគឺសម្រាប់បានសម្រាប់ជាសន្តាពរនៅនឹងរបៀបយើងប្រើរបៀបយើងបាទដាក់ម៉ាស៊ីនត្រជាក់បាទអានេះស៊ីស្ទឹមនេះស្រួលដាក់បាទស្រួលដាក់គ្រាន់តែវាធ្ងន់បន្តិចប៉ុន្តែអាកុយយើងបើសិនជា4បាទវាល្អដែរវាខ្លាំងជាងនឹងបន្តិចណាប៉ុន្តែយើង3ក៏អត់បានដែរយើងអត់ត្រូវការបើកយូរទេបាទបាទអញ្ចឹងវាតែប៉ុណ្្នឹងតែមានតែប៉ុណ្្នឹងវីដេអូនេះបាទសូមអរគុណបងប្អូនដែលបានជួយតាមដានពីដើមដល់ចប់បាទសូមជួបគ្នានៅថ្ងៃក្រោយខ្ញុំបាទឈ្មោះបូបាទសូមអរគុណ